ខ្ញុំសូមអរគុណឯកឧត្តមកៅថាដែលបានជួយព្រមផ្តល់បទសម្ភាសសម្រាប់កម្មវិធីជីវិតជោគជ័យរបស់វិទ្យុយើងនៅពេលនេះខ្ញុំជឿថាពលរដ្ឋខ្មែរជាច្រើនបានស្គាល់ធនីកាអភិវឌ្ឍជនបទរបស់រដ្ឋមួយនេះតែប្រហែលជានៅមិនទាន់បានស្គាល់នោះទេរូបឯកឧត្តមដែលជាថ្នាក់ដឹកនាំបច្ចេកទេសសំខាន់មួយរូបនៅក្នុងធនីកានេះជាបឋមនេះខ្ញុំសូមគោរពអញ្ជើញឯកឧត្តមជួយជម្រាបជូនលោកអ្នកស្ដាប់ជាមុនថាតើឯកឧត្តមមានប្រវត្តិកើតជានៅឆ្នាំណាបាទសូមជួយបាទសូមអរគុណហើយខ្ញុំជាអ្នកកើតនៅខាងទឹកដីខេត្តសៀមរាបទេពេលកំណើតទឹកប្រកាសគឺនៅក្នុងទឹកដីខេត្តបាត់ដំបងទេនៅក្នុងស្រុកភ្នំស្រុកដែលជាស្រុកមួយនៅដាច់ឆ្ងាយពីគេដែរបើគិតទៅពីខេត្តបន្ទាយឥឡូវចូលខេត្តបន្ទាយមានជ័យឯងព្រោះនៅក្នុងទឹកដីហ្នឹងវាមានស្ទឹងមួយបែងចែករវាងខេត្តសៀមរាបនិងខេត្តបាត់ដំបងពីដើមអញ្ចឹងខ្ញុំកើតនៅក្នុងទឹកដីខេត្តបាត់ដំបងច្រើនជានៅក្នុងស្រុកភ្នំស្រុកហើយបានផ្លាស់មកនៅខាងនេះស្ទឹងវិញនៅខាងលិចស្ទឹងវិញដល់ពេលអញ្ចឹងទៅគឺក្នុងខេត្តសៀមរាបវិញអញ្ចឹងហើយបានខ្ញុំដាក់ស្រុកកំណើតនៅក្នុងអត្តសញ្ញាណកម្មសញ្ញាណប័ណ្ណរបស់ខ្ញុំគឺនៅក្នុងស្រុកកលាញ់តាមពិតខ្ញុំកើតនៅក្នុងស្រុកភ្នំស្រុកហើយនៅក្នុងឃុំមួយគេហៅឃុំស្មៀនស្រែងយូរហើយនៅចម្ងាយឆ្ងាយពីស្រុកភ្នំស្រុកហ្នឹងក៏ឆ្ងាយដែរតែនៅខាងនោះនិយាយទៅវាស្រែដាច់ស្រយាលជាកូនកសិករនៅក្នុងតំបន់ហ្នឹងគេថាមិនកសិករគេថាធ្វើស្រែតំបន់ហ្នឹងលិចទឹកជាប្រចាំនិយាយទៅខែវស្សាគឺជាតំបន់លិចទឹកដូចទលេដូចសមុទ្រមួយអញ្ចឹងតំបន់ហ្នឹងខ្ញុំកើតនៅឆ្នាំ1974អាដាមមានបងប្អូន4នាក់ហើយឃើញថាអាដាមបានចាប់កំណើតមួយឆ្នាំមុនរបបខ្មែរក្រហមឡើងកាន់កាប់ប្រទេសនៅពេលមានអាយុ 4-5 ឆ្នាំនៅក្នុងរបបនេះតើអាដាមបានចងចាំនិងបានមើលឃើញអ្វីខ្លះពីរបបប៉ុលពតនោះបាទខ្ញុំចាំថានៅចិត្តបែករបបខ្មែរក្រហមខ្ញុំមានអាយុគ្រាន់បើដែរគេឲ្យទៅអញ្ជូនអាចគូគេឲ្យទៅអញ្ជាំកទាំងខែអីអីហ្នឹងបបអីអីហ្នឹងពេលហ្នឹងបបគឺខ្ញុំកើតមកមាននៅបបហើយនៅតែញ៉ាំបបហើយគឺក្បាលជង្គង់ហើយធំប៉ុនក្បាលដែរក្រោយមកដល់ឃើញថាខ្ញុំវារៀងទូចតាចពេកខ្ញុំក៏ម្ដាយខ្ញុំឲ្យខ្ញុំទៅនៅជាមួយចិត្តាខ្ញុំចិត្តាខាងម្ដាយណាជំនាន់ពលពតចិត្តចប់ហើយតាមពិតទៅនៅជាមួយខាងលោកតាហ្នឹងគាត់ជាប្រធានសហករណ៍រុកត្រីអញ្ចឹងទៅបាននៅជាមួយគាត់ហ្នឹងមានអីបបមានបាយអីខ្លះហូបទៅបានយើងធំធាត់ជាងមុនតិចដែរលុះមកដល់ឆ្នាំ1979ខ្ញុំនៅស្ថិតនៅក្នុងតំបន់ហ្នឹងដល់ហើយទេនៅក្នុងទឹកដីស្រុកខ្ញុំស្រុកហើយកលាញ់ឆ្នាំ1982បាទខ្ញុំមកនៅគេហៅស្វាយស៊ីសុផុននៅក្នុងទឹកដីខេត្តបន្ទាយមានជ័យរាល់ថ្ងៃហ្នឹងអាដាមបានចូលរៀននៅពេលដែលបានទៅរស់នៅក្នុងខេត្តបន្ទាយមានជ័យនេះក៏ប៉ុន្តែជាអកុសលនៅក្នុងឆ្នាំ1980លោកឪពុកក៏បានទទួលមរណភាពដែលធ្វើឲ្យលោកនិងប្អូនប្អូនរស់នៅជាមួយម្ដាយហើយនៅពេលនោះអ្នកម្ដាយក៏សម្រេចចិត្តនាំកូនកូនមករស់នៅទីក្រុងភ្នំពេញខ្ញុំបាទចង់ដឹងថានៅពេលដែលមកដល់ទីក្រុងភ្នំពេញអ្នកម្ដាយប្រកបរបរអ្វីចិញ្ចឹមកូនកូននោះបាទគុណពីលេចមកកើតខ្លះទៅគាត់ខំមូនិយាយទៅគាត់ខិតខំមែនទែនចាំឲ្យខ្ញុំបានរៀនសូត្រដល់ចប់នឹងគឺគាត់តស៊ូបំផុតតែមានប្អូនស្រី3នាក់ទុយទុយហើយខ្ញុំនឹងដែលនៅរៀនហើយនៅគាត់អ្នកខំដើរអូស៊ីទៅខ្ញុំពេលខ្លះខ្ញុំនៅផ្ទះទៅមើលប្អូនមើលអីខ្លះទៅខ្ញុំមកតវងឆ្នាំ89 90នេះមករៀនមិនទាន់ចប់វិទ្យាល័យទេតាមពិតមករៀនបន្ថែមមួយឆ្នាំទៀតនៅវិទ្យាល័យសតូមុខអញ្ចឹងក៏ប្រឡងនៅឆ្នាំ90 91ហ្នឹងប្រឡងបាក់ឌុបហើយក៏ចាប់ដើមរៀនត្រៀមមិនបានអត់ទាន់ចូលមហាវិទ្យាល័យដរិចទេរៀនត្រៀមនៅពេលហ្នឹងមហាវិទ្យាល័យនីតិសាស្ត្រនិងវិទ្យាសាស្ត្រសេដ្ឋកិច្ចចូលត្រៀមទៅធ្លាក់រៀនធ្លាក់ធ្លាក់
ដល់ទៅ2ឆ្នាំជាប់គ្នា2ឆ្នាំរយៈ2ឆ្នាំបានប្រឡងជាប់ក្រោយមកដល់ចំនួននេះគេថាប្រឡងជាប់ចំនួនឯដំអឹងហួតធ្វើជារដ្ឋមន្ត្រីអប់រំពេលហ្នឹងគេថាមានការបន្តឹងបន្តែងខ្លាំងទៅបានជាប់គេទៅចូលរៀនមហាវិទ្យាល័យនីតិសាស្ត្រនឹងផ្នែកច្បាប់ហ្នឹងរៀនរយៈពេល75ឆ្នាំដល់ឆ្នាំ98 99បានចប់បន្ទាប់មកឯដំក៏បានចូលបម្រើការងារនៅក្រសួងយុតិធម៌ហើយក្រសួងក៏បានចាត់ផាឯដំទៅធ្វើជាក្រឡាបញ្ជីនៅក្នុងខេត្តកោះកុងអាដាមបានធ្វើការផងរៀនផងរៀនបន្ថែមភាសាអង់គ្លេសហើយក៏បានប្រឡងជាប់អាហារូបករណ៍ទៅសិក្សានៅប្រទេសអូស្ត្រាលីនៅក្នុងឆ្នាំ2001អាដាមបានទទួលសញ្ញាបត្រអនុបណ្ឌិតច្បាប់ពីប្រទេសនេះហើយបានត្រឡប់ពីអូស្ត្រាលីមកកម្ពុជាវិញហើយនៅពេលនោះប្រទេសកម្ពុជាក៏កំពុងរៀបចំបទដ្ឋាននិងច្បាប់នានាដើម្បីបង្កើតទីផ្សារមូលបត្រដែលគេហៅថាភាសាហ៊ុននោះអាដាមក៏បានសុំរដ្ឋផ្លាស់ប្ដូរទៅធ្វើការនៅក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុចុះពេលណាដែលអាដាមបានបដូរមកធនាគារអភិវឌ្ឍន៍ជនបទនេះវិញទេពីក្រសួងយុទ្ធភ័ពទៅក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុឆ្នាំ2003ចាំពេលហ្នឹង2003ខ្ញុំចាប់ដើមធ្វើអា project ពាក់ព័ន្ធទៅនឹងមូលបត្រហ្នឹងតែម្ដងគឺចាប់ដើមធ្វើកិច្ចការជាមួយអ្នកជំនាញការ ADB ធ្វើគ្រៀបរៀងសេចក្តីព្រៀងច្បាប់ស្ដីពីហើយនឹងច្បាប់2ច្បាប់ទី1ច្បាប់ស្ដីពីមូលបត្ររដ្ឋមូលបត្ររដ្ឋគឺ government bonds ហើយច្បាប់ទី2គេនិយាយពីអានឹងផ្សារហ៊ុននឹងមកគេថាច្បាប់ស្ដីពីការបោះផ្សាយនិងជួញដូរមូលបត្រមហាជនហើយយើងរៀបចំចេញជាច្បាប់មិនតាំងពីនៅមករហូតការពីដល់គណៈរដ្ឋមន្ត្រីចង50ដងរួមចេញផុតពីគណៈរដ្ឋមន្ត្រីកាលហ្នឹង50ដងប្រជុំគេហៅ obsessor ក្រុមកិច្ចការសេដ្ឋកិច្ចសង្គមបាទអីផងអីនោះផងក្រុមឧស្សាហ៍អ្នកច្បាប់ផងបានចូលពេញអង្គគណៈរដ្ឋមន្ត្រីអញ្ចឹងរយៈពេលយូរដែរឆ្នាំ2007បានច្បាប់នឹងត្រូវបានអនុម័តដោយសភាហើយដាក់ឲ្យប្រើប្រាស់ហើយពេលហ្នឹងក៏ចាប់ទៅទឹមគ្នានឹងរៀបចំអនុក្រឹត្យរៀបចំប្រកាសផ្សេងៗដើម្បីដាក់ឲ្យដំណើរការនៅផ្សារមូលបត្រកម្ពុជានឹងតែម្ដងហើយមុននឹងចេញផ្សារមូលបត្រកម្ពុជានឹង2007ខ្ញុំបានត្រូវបានតែងតាំងទៅជាអគ្គនាយកគេហៅអគ្គនាយករងរបស់គណៈកម្មការមូលបត្រកម្ពុជាពេលហ្នឹងគឺខ្ញុំត្រូវបានទៅធ្វើការនៅហ្នឹងហើយហៅ Security and Exchange Commission ហ្នឹងគឺចាប់ដើមពី2007នឹងមកគឺខ្ញុំនៅនឹងលោតរហូតដល់ធ្វើការនឹងចប់បច្ចេកយើងសារមូលបត្រកម្ពុជាបានបង្កើតស្អីស្អីផ្នែកអន្តរការីក៏បានឡាយសិនបានអីចាប់ដំណើរការបានលីសក្រោយមកនៅឆ្នាំ2014ណា2014ហ្នឹងខ្ញុំបានត្រូវបានណនចាត់តាំងតែងតាំងឲ្យមកធ្វើជាអគ្គនាយកនៃធនាគារអវត្តជនបត្រហ្នឹងតែម្ដងអើឃើញថាជាខ្សែជីវិតមួយដែលកើតចេញពីកូនកសិករទេថៃអាដាមបានខិតខំរៀនសូត្រធ្វើការដោយសមត្ថភាពរហូតមានថ្ងៃនេះតើមានកត្តាអ្វីដែលជំរុញអាដាមបានធ្វើដំណើរមកដល់ចំណុចនេះនោះខ្ញុំកាលមុនលោកពុកស្នាប់នឹងមានអ៊ំម្នាក់ខាងខាងពុករបស់ខ្ញុំនឹងគាត់ធ្លាប់ជាអ្នករៀនសូត្រជ្រៅជ្រះដែរហើយគាត់ពីដើមមកហើយគាត់ចេះតែជំរុញឲ្យសភៅមើលច្រើនសភៅពាក់ព័ន្ធទៅនឹងការកសាងខ្លួនសភៅពាក់ព័ន្ធទៅនឹងការជំរុញលើកទឹកចិត្តឲ្យការអានសភៅការអានអីហ្នឹងគាត់យកសភៅមកច្រើនណាគាត់ហ្នឹងក៏មានសភៅផ្នែកពីខាងរុស្ស៊ីយើងក៏មានដែរប៉ុន្តែបកប្រែជាភាសាខ្មែរយកមកឲ្យមើលចេះតែមើលច្រើនអញ្ចឹងទៅជំរុញអញ្ចឹងទៅហើយដល់ពេលឪពុកស្លាប់នឹងទៅគាត់ក៏ចេះតែលើកទឹកចិត្តថាកុំឈប់រៀនតទៅទៀតទៅហើយគាត់បញ្យលពីពិភពលោកយើងច្រើនណាពេលហ្នឹងខ្ញុំក៏នឹកឃើញចាំមើលចាំមើលសភៅចាំឃើញច្រើនហ្នឹងទៅចេះថាទឹកវាហូរពីកំពូលភ្នំចុះមកក្រោម
ថាមនុស្សមិនគួរហូរចុះក្រោមអញ្ចឹងឯងគួរបំពេញខ្លួនទៅម៉េចឡើងលើភ្នំអញ្ចឹងដើម្បីពង្រីកចំណេះដឹងខ្លួនឯងទៅស្វែងរកចំណុលព័ត៌មានទៅតែហូរពីជនបទមកទីក្រុងហ្នឹងតែម្ដងជាពិសេសមកទីក្រុងភ្នំពេញជានឹងដែលជាមជ្ឈមណ្ឌលព័ត៌មានច្រើនដែលយើងទទួលអីអីច្រើនបើសិនជាខ្ញុំនៅក្នុងខេត្តនៅពេលនោះខ្ញុំជឿថាការសិក្សាវាមិនអាចរីកបានប៉ុណ្ណឹងឯងពួកវាទូចពេកចង្អៀតមេឃមើលទៅវាទូចនៅហ្នឹងចឹងហើយគឺចេញពីការខិតខំមើលសភៅហើយនឹងការជំរុញលើកទឹកចិត្តពីអ្នកចិត្តគេហៅអំពូដែលធ្លាប់បានរៀនណាក្រៅពីនេះអត់មានអ្វីចង់ចែករំលែកដល់យុវជនផ្សេងទៀតនោះទេធ្វើជាមនុស្សដែលកើតមកកន្លងមកបើកដើរបើកភ្នែកបើគេថាយើងបើកភ្នែកកាន់តែបើកភ្នែកហើយទៅយកមកដាក់នៅក្នុងខ្លួនហើយកត់ត្រាទុកអានឹងគឺជាការល្អបើយើងបើកភ្នែកហើយយើងមើលមិនឃើញពិបាកខ្ញុំចង់និយាយពីការសង្កេតរបស់សង្គមសង្កេតនៅក្នុងសង្គមរបស់យើងវាប្រែប្រួលតាមមកហើយជីវភាពរស់នៅរបស់ប្រជាពលរដ្ឋនៅតាមជនបទវាមិនម៉េចនៅទីក្រុងវាមិនម៉េចហើយការរស់នៅតំណងអ្នក business ហ្នឹងវាយ៉ាងម៉េចអ្នកធ្វើការហ្នឹងវាយ៉ាងម៉េចយើងសង្កេតឃើញដើរមើលទៅយើងបើកភ្នែកហើយសង្កេតហើយពិចារណាខ្លួនយើងទៅថាអានឹងយើងនឹងឃើញពិភពលោកកាន់តែធំហើយមិនមែនតែប៉ុណ្្នឹងទេយើងមើលតែមិនតែកម្ពុជាទេយើងមើលរហូតទៅដល់ពិភពលោកទៀតថាតើពិភពលោកមានការប្រែប្រួលអីខ្លះជុំវិញពិភពលោករបស់យើងនឹងអានឹងយើងបើកភ្នែកកាន់តែច្រើនហើយបើយើងបានធ្វើដំណើរទៅកាន់បណ្ដាប្រទេសផ្សេងៗទៅលេងផ្សេងៗក៏យើងត្រូវអង្កេតមើលពីវប្បធម៌ពីសេដ្ឋកិច្ចពីដែនចលនារបស់គេនៅក្នុងប្រទេសមួយមួយនឹងវាយ៉ាងម៉េចអីយ៉ាងម៉េចអានឹងគឺជាការល្អបំផុតសម្រាប់យើងចំណេះនេះជាការរៀនសូត្រក្រៅសាលាទេជាការរៀនសូត្រក្រៅមហាវិទ្យាល័យជាការរៀនសូត្រក្រៅប្រព័ន្ធទាំងអស់អញ្ចឹងបើយើងដើរទៅហើយយើងឃើញហើយយើងការកើតឡើងក្នុងតំបន់នោះវាមិនអាចយកមកអនុវត្តនៅក្នុងតំបន់យើងបានបន្តែជាការចំណេះដឹងមួយដែរខ្ញុំសូមអរគុណអាចារ្យកៅថាចដែលបានផ្ដល់បទសម្ភាសន៍ជាមួយវិទ្យុប្រាំអន្តរជាតិនៅពេលនេះខ្ញុំសូមរំលឹកជូនលោកអ្នកស្ដាប់ថាអាចារ្យកៅថាចជាអគ្គនាយកនៃធនធានអភិវឌ្ឍជនបទបាទសូមអរគុណច្រើនដែលបានមកសុភាសជាខ្ញុំ